ឯងថោកទៀតណាស៊ីក្នុងគ្រួសារស៊ូប្រាក់ប្រាក់របស់គ្រួសារស៊ូហ៊ានបន្លំជាសេនាខ្មៅបំផ្លាញគេឈ្មោះត្រកូលស៊ូអាសាឯងនេះមានមនសិការខ្ញុំខ្លួនទេដល់តែជោគជ័យនឹងចេញទៅបើចង់ឲ្យគ្រួសារស៊ូរលីខ្ញុំនិយាយតែប្រមាណម៉ាត់ប៉ុណ្ណោះគឺគ្រប់គ្រាន់ហើយចាំបែខានជប់គ្នាយូរហើយគូដណ្ដឹងរបស់ខ្ញុំខានជប់យូរហើយអ្នករាជីហើយអញ្ចឹងធ្វើមើលតែជាអ្នកក្រៃអញ្ចឹងការហៅរបស់នាងពួកយើងទៅពីគូតែស្និទ្ធស្នាលជាងនេះនិយាយអញ្ចឹងបើគូស្នេហ៍អ្នករាជីផ្សេងទៀតស្ដាប់ឮគេមិនសប្បាយចិត្តទេម្យ៉ាងទៀតគេសន្យាចាញ់ទៅពីទៅរួចឬអត់នៅបន្តដឹងដល់ឡើយទេទាំងអនុក្រមតាជារបស់កំដរតែប៉ុណ្ណោះឯងគឺវាមិនអាចព្រៀបស្មើជាមួយនឹងស្រីខ្លាំងពិភពជំនួយស៊ូជើដែលជាត្បូងគុជស្រស់ឆើតឆាយរបស់គ្រួសារចាងទីហើយសម្រាប់ចំណងមកគុលនាងនឹងខ្ញុំគុំគិតឲ្យសតថារោគបានអតីតកូនប្រសាទកូស៊ូដែលបន្លំធ្វើជាសេនាខ្មៅនោះអាចរៀបរៀងមកគុលការរបស់យើងទាំងពីរបានឲ្យសោះណាសង្ឃឹមចឹងចាការពិយមមិញនេះតកូនស៊ូដេញកូនប្រសាចេញព្រោះអង្គលោកពិធីចម្រើនអាយុហើយតាំងខ្លួនជាសេនាខ្មៅនៅនេះចាំងក្រែងការពិយមមិញនៅដែរតាមែនទេអ្នកប្រជិញពូកែតាមបានខ្ញុំមែនជំហានដែររបស់នេះគួរចង់សាញ់ណាស់បើតាមគេដឹងសេនាខ្មៅមិនដែរបង្ហាញមុខពិតនោះទេនាងតែតែគិតថាឆ្លៀតឱកាសនេះចោលអូទាញកូនប្រសាទកូស៊ូអរគេបន្លំខ្លួនធ្វើជាសេនាខ្មៅដើម្បីដាក់គំនិតគ្រួសារឈិងខ្ញុំតែនាងមានដឹងទេយុមិញនេះសេនាខ្មៅពិតប្រកបបង្ហាញខ្លួននៅទីជីងហើយចូលរូបពិធីជម្លៀងជាមួយស្ថាបទីជីងទីផងនាងបានជិះពីហៃសិនដើម្បីគិតពីការគ្រប់គ្រងរបស់គ្រួសារចង់បញ្ជាក់ថាពួកគេសម្អាងសមត្ថភាពនាងតែម្នាក់ក៏អាចតទល់ជាមួយនឹងអ្នកជំនួយដូចគ្នាបានដែរជីងសឹងគ្រប់អាចរីកចម្រើនបានប៉ុណ្ណេះសមត្ថភាពរបស់នាងពិតជាមិនអន់នោះទេថ្ងៃក្រោយនាងអាចបកការភូតហេតុបានមែនហើយប៉ុន្តែកំណត់ពេល5ឆ្នាំដល់ហើយណានាងគ្មានពេលច្រើនទៀតនោះទេរឿងមកកូកាចង់គេចទៅណាក៏គេចមិនផុតដែរគ្រូសាស្ត្រាចារ្យរបស់នាងបើសិនជាមិនបានជិះសឹងគ្រប់ជួយទេគឺមិនកើតទេចំណែកកូនប្រសាទកោស៊ូក៏ជួយមិនបានដែរជាជាដល់ម្ដងប្រកាសជាជាហើយពេលនេះគ្រូសាស្ត្រជារឿងមកជាគ្រូសាស្ត្រចាំងគ្រូសាស្ត្រចាំងខ្ញុំត្រូវឲ្យក្បាលនេះក៏ដូចគ្នាដែរធ្វើជាគូដណ្ដឹងខ្ញុំតាមស្រួលទៅត្រូវធ្វើជាគូដណ្ដឹងរបស់ខ្ញុំតាមស្រួលទៅទើបជាប្រយោជន៍របស់គ្រូសាស្ត្រទាំងពីរយ៉ាងម៉េចដែរគ្រូសាស្ត្រឈីងផ្ដោតឲ្យគ្រូសាស្ត្រចាំងខ្ញុំផ្ដោតឲ្យបានដូចគ្នាគ្រូសាស្ត្រចាំងមិនមែនគ្រូសាស្ត្រឈីងមិនចាំបាច់បញ្ជាក់តម្លៃខ្លួនឯងបង្ហាញទេអ្នកណាទេជីងសឹងគ្រប់គឺជារបស់ខ្ញុំតែម្នាក់ចំណែកគ្រូសាស្ត្រចាំងក៏ជាគ្រូសាស្ត្រចាំងខ្ញុំតែម្នាក់ដែរក៏ប៉ុន្តែនេះគ្មានពេលវេលាទីនោះទេចាំងវ៉ាន់នេះនេះគឺជាវាសនារបស់នាងហើយប្រុសម្នាក់ដែលចង់ជ្រុំជ្រែងនាងនោះឈ្មោះថាសិនឈើមែនទេចៅមកសិតអត់ប្រយោជន៍បែបនេះត្រឹមតែសម្ដីខ្ញុំមួយម៉ាត់ក៏អាចកាត់ផ្ដាច់ជីវិតគេបានដែរបើចង់ឡើងត្រឹមពីមនុស្សបែបនេះគួរតែគិតឲ្យបានច្បាស់ទៅចាំងវ៉ាន់នេះអគ្គនាយិកាសិនឈើស្អីនោះបន្លំធ្វើជាសេនាខ្មែរជ
ឈាមសៅលេងមិនចាំបាច់កុហកដល់សារនេះយើងគិតយ៉ាងម៉េចទេខ្ញុំចង់ជប់សឹងឆាប់ម្ដងទៀតបើអាចទៅរួចខ្ញុំចង់ឲ្យគេចូលរួមជាងសឹងគ្រប់ប្រម្នាក់ដែលខ្ញុំសម្លឹងឃើញសមត្ថភាពនាំគេចូលគ្រួសារចាងតែម្ដងញៀងចង់និយាយពីអីគេគ្រាន់តែជាកូនប្រសាគេបោះបង់ចោលគេមិនមានសណ្ឋខ្មៅពិតទេអញ្ចឹងហេតុបានជាខ្ញុំត្រូវការគេមានសមត្ថភាពខ្លះហាន់លើមនុស្សទាំងឡាយជាងសឹងគ្រប់អាចធ្វើជាក្នុងមួយអាយគេបានធ្វើជាកូនប្រុសរស់អកេត្រកាស្លាប់អកេស្ដេសនោះបើគេមិនខ្លាំងខ្លាចមុខខ្លាចក្រោយតើជាមនុស្សអត់ប្រញាប់បន្លំជាសេនាខ្មាំងអញ្ចឹងមិនមែនជារឿងតូចតាចទេមិនដឹងថាថ្ងៃក្រោយគេបង្ករឿងអីទៀតទេមានរឿងអ្វីដែលឈឺចាក់ជាខ្ញុំរៀបការខ្លាចជាទេសកលឈីងសាលីងទោះបីជាមួយម្ដាយខ្ញុំខ្លាចជារបស់ឈីងសាលីងទៀតនោះបាញ់អញ្ចឹងខ្ញុំសោកចិត្តអសន្ធាបង្កបញ្ហាទោះចង់ក្រៃត្រូវស្លាប់ក៏វាមិនសោកស្ដាយដែរជប់នេះអ្នកមានអំណាចក្នុងសមាគមទាំង4ជប់ជុំគ្នាក្នុងសាននិស្សិតទីហៃដូច្នេះសាននិស្សិតថ្ងៃនេះមិនបាក់បែកអ្នកក្រៅចូលទេព្រោះខ្លាចគេចូលមករំខាននាំបញ្ហាដល់យើងប៉ុន្តែអ្នកទាំង3ជាមុតដែលប្រុសស៊ីដែលនាំយើងទទួលធម្មតាដូច្នេះកុំទើបតល់អីសូមចាំទីនេះតិចតែប្រុសស៊ីមកដល់ឥឡូវហើយអរគុណដល់អ្នកចាត់ការប្រុសស៊ីមុខមាត់ធំមែនបងស្រីបាននិយាយទៅបងនឹងអាបងបាយនោះចែកផ្លូវគ្នាហើយយើងលោពិចារណាដល់ប្រុសស៊ីទៅមែនហើយឈីងជាតែប្រុសឈីងចង់បានអីបាននឹងគេមិនត្រឹមតែជួយឯងជួយតែគ្រួសារសុំជើងទៀតមិនដូចអាបំបង់បាយនោះទេស៊ីបាយយើងប្រើរបស់យើងចង់ក្រោយបំផ្លាញជើងទៀតបានហើយមែនឥឡូវមិនមែនជាពេលនិយាយរឿងនឹងទីសិនឈើពីតតរត់ទៅណាមែនចង់ទៅណាចង់និយាយស្អីចង់ជិះថ្លើមធំមែនហ៊ានមកដល់ទីនេះដោយមិនខ្លាចរអីចាំមិញតើសាសនសិននេះគឺជាកន្លែងដែលខ្ញុំមកមិនបានមែនទេកុំមកនិយាយធ្វើភ្លើឲ្យសោះប្រាប់ឯងតាមត្រង់ចុះឯងបន្លំជាសេនាខ្មៅលៀបយកចំនួនគ្រួសារសិនរឿងនេះដឹកលឺគ្រប់ទីកន្លែងឯងយកល្អមើលកលៈទេសៈបញ្ញាបុគ្គលចំនួនសម្រាប់គ្រួសារស៊ូមកវិញមិនចឹងទេយកនេះយើងនឹងជោគជីវិតឯងយកនេះប្រធានសមាគមទាំង4រូបចង់ជួបអ្នកធម្មនៈពេលវេលាសម្រាប់ឯងមិនច្រើនទេត្រូវក្តោបក្តាប់ឱកាសនេះឲ្យបានល្អអ្នកធំមែនហើយទូប្រធានសមាគមទាំង4ជួបគេក៏ត្រូវគោរពគេដែរប្រធានសមាគមត្រូវគោរពគេទៀតឬមួយជាអាយ៉ាមិនមែនជារឿងឯងត្រូវឈឺឆ្អាលទេឆាប់ចូលទៅបាទខ្ញុំដឹងឯងបន្លំខ្លួនធ្វើជាសេនាខ្មែរខ្ញុំលើកជួយជំនួយរបស់គ្រូសាសិនឯងមិនខុសទេតើខ្ញុំគិតថាឯងមានកម្លាំងពេញហើយអស់ចាស់ជាងមុនទីបំផុតឯង
ក្រាន់តែជាមនុស្សចោលស៊ីស៊ីបែកបោកឆ្នាំងឯថោកទៀតណាស៊ីក្នុងគ្រួសារស៊ូប្រាក់ប្រាក់របស់គ្រួសារស៊ូហ៊ានបន្លំជាសេនាខ្មៅបំផាញ់គេឈ្មោះត្រកូលស៊ូដំដាក់យកចំនួនត្រកូលស៊ូទៀតអាសាឯនេះមានអ្នកសកាក្នុងខ្លួនទេ